សូមគោរពនិងជម្រាបសួរបងប្អូនជាទីមេត្រីលំដាប់តទៅនេះសូមជូនព័ត៌មានសង្គមអត្តបទមានចំណងជើងថាខូចអនាគតនិងវិបដិសារីព្រោះតែនាយករងលុបឈ្មោះប្រឡងទាំងមិនធ្វើអ្វីខុសសោះនៅព្រឹកថ្ងៃទី20ខែសីហាឆ្នាំ2018ដែលជាថ្ងៃទី1នៃការប្រឡងយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិមានការភ្ញាក់ផ្អើលនិងថ្កោលទោសនាយកសាលាពេញខេត្តកំពង់ធំតែម្ដងដោយសារបេក្ខជនម្នាក់រៀននៅសាលាវិទ្យាល័យស្ទឹងសែនពុំត្រូវបានគណៈមេប្រយោគអនុញ្ញាតឲ្យចូលប្រឡងឡើយព្រោះមិនមានឈ្មោះក្នុងបញ្ជីសិស្សឈ្មោះសុំរស្មីអាយុ18ឆ្នាំរៀននៅសាលាវិទ្យាល័យស្ទឹងសែនក្រុងស្ទឹងសែនខេត្តកំពង់ធំត្រូវជាកូនលោកសឿនភារនាយប៉ុស្តិ៍នគរបាលឃុំប្រាសាទស្រុកសន្ទុកខេត្តកំពង់ធំនៅពេលដល់ថ្ងៃប្រឡងពុំមានឈ្មោះក្នុងបញ្ជីបេក្ខជនប្រឡងបាក់ឌុបឆ្នាំ2018ឡើយដែលធ្វើឲ្យមានការហួសចិត្តនិងអយុត្តិធម៌បំផុតសម្រាប់ក្រុមគ្រូសានិងបេក្ខជនរូបនេះដោយសារការធ្វើប្រហែសរបស់នាយកសាលាដែលបានសម្រេចលុបឈ្មោះដោយមានការភ័ន្តច្រឡំលោកសឿនភារត្រូវជាឪពុកបានរៀបរាប់ថាករណីកូនរបស់លោកមិនអាចរកឈ្មោះឃើញនៅពេលម៉ោង9ព្រឹកថ្ងៃទី19ខែសីហាឆ្នាំ2018ដែលជាថ្ងៃប្រកាសបិទឈ្មោះប្រឡងបន្ទាប់ពីកូនរបស់លោកបានព្យាយាមរកគ្រប់មណ្ឌលប្រឡងក្នុងខេត្តកំពង់ធំប៉ុន្តែរកយ៉ាងណាក៏មិនឃើញដែរព្រោះនាយកសាលាបានរកឈ្មោះកូនលោកចូលដោយភ័ន្តច្រឡំជាមួយនឹងឈ្មោះអ្នកផ្សេងលោកមានប្រសាសន៍ថានៅម៉ោងប្រហែល 9:40 នាទីយើងបានទៅពិនិត្យឈ្មោះនៅវិទ្យាល័យហ៊ុនសែនបាឡាំងដែលជាកន្លែងត្រកូលអសសប៉ុន្តែរកឈ្មោះអត់ឃើញហើយក្រោយពីរកអត់ឃើញកូនបានខលមកខ្ញុំរីឯខ្ញុំក៏ជេរកូនថាបើឯងរកកន្លែងនឹងមិនឃើញមិនក៏ឯងមិនទៅរកកន្លែងផ្សេងនៅសាលាណាផ្សេងទៀតឲ្យគ្រប់សាលាទៅគ្នាប្រើពេលវេលាទៅរកគ្រប់សាលាទាំងអស់ក្រោយពីរកមិនឃើញឈ្មោះតលតែសោះលោកសឿនភារតាក់តងទៅនាយករងសាលាវិទ្យាល័យស្ទឹងសែនឈ្មោះលោកធុនធុងរហូតដល់ម៉ោងប្រមាណ7:00ល្ងាចក៏នាំគ្នាទៅជួបមន្ត្រីនៅមន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ធំដើម្បីសូមការបញ្ជាក់ឲ្យច្បាស់ពីបេក្ខជនឈ្មោះសុំរស្មីដែលលទ្ធផលគឺនៅតែរកមិនឃើញដដែលលោកបានរំលឹកថាទៅដល់មន្ទីរម៉ោង4កន្លះ75ទៅហើយក្រោយពីមន្ទីរឆែកមើលបញ្ជីឈ្មោះអស់ហើយនៅតែមិនឃើញឈ្មោះក៏ខាងមន្ទីរនឹងឆ្លើយថាគាត់មិនដឹងធ្វើយ៉ាងម៉េចដែរពីព្រោះការវិខ្ចប់ឈ្មោះខាងក្រសួងបានធ្វើរួចរាល់អស់ហើយទោះបីយើងធ្វើអន្តរាគមន៍យ៉ាងម៉េចក៏មិនបានដែររហូតដល់ម៉ោង8យប់ទើបនាយករងនិងគ្រូម្នាក់បានមកដល់ផ្ទះខ្ញុំសុំទោសខ្ញុំនិងកូនខ្ញុំដោយលើកហេតុផលថាកូនឈ្មោះសុំរស្មីនេះតាំងពីគាត់ជានាយករងនិងជាគ្រូទទួលបន្ទុកថ្នាក់ផងនោះមិនដែលឃើញឈ្មោះនេះឈប់ទេប៉ុន្តែការលុបឈ្មោះចេញរបស់គាត់នេះឯងគឺដោយសារការភ័ន្តច្រឡំនិងកំហុសឆ្គងប៉ុណ្ណោះលោកបានមានប្រសាសន៍ថាបើកូនខ្ញុំប្រព្រឹត្តខុសនឹងបទល្មើសព្រហ្មទណ្ឌតែមួយលើកបើកូនខ្ញុំប្រព្រឹត្តខុសវិន័យសាលាជាច្រើនដងខ្ញុំអស់ចិត្តនឹងទទួលហេតុអីបាននាយកសាលាវិទ្យាល័យស្ទឹងសែនលុបឈ្មោះកូនខ្ញុំពីបេក្ខភាពប្រឡងទុតិយភូមិឆ្នាំ2018នេះបើពិន្ទុឆមាស 26.97 លើសពីកំណត់ 24.00 របស់ក្រសួងអប់រំលោកបានមានប្រសាសន៍បញ្ជាក់ថាលោកអាចដឹងអំពីការលុបឈ្មោះកូនចេញពីបេក្ខភាពប្រឡងតាក់តងសួរនាយករងសាលាដែលសារភាពថាជាកំហុសដោយអចេតនាដោយសារលោកច្រឡំនឹងឈ្មោះសិស្សម្នាក់ទៀតមាននាមត្រកូលស្រដៀងគ្នាគឺឈ្មោះសុំរស្មីបែរជាមកលុបឈ្មោះសុំរស្មីដែលជាកូនរបស់លោកទៅវិញលោកសឿនភាក៏បានបន្តទៀតថាលោកបានហៅទូរស័ព្ទតាក់ទងទៅនាយកសាលាវិទ្យាល័យស្ទឹងសែនដើម្បីជួយបញ្ជាក់ពីមូលហេតុដែលបាត់ឈ្មោះនេះពេលលោកធុនធុងជានាយករងសាលាស្ទឹងសែនបានលើកឡើងថានេះជាកំហុសអចេតនារបស់លោក
ដោយសារលោកលុបឈ្មោះច្រឡំរវាងឈ្មោះសំរស្មីនិងឈ្មោះសំរស្មីលោកសឿនភាបានតាក់ទងសុំការជួយអន្តរាគមពីលោកអភិបាលខេត្តកំពង់ធំនិងមន្ត្រីនៅមន្ទីរអប់រំយុវជននិងកីឡាខេត្តជួយឲ្យកូនខ្ញុំជាប់ដោយស្វ័យប្រវត្តិឬមានការប្រឡងក្រោយការបរិច្ឆេទតែម្នាក់ឯងបានឬទេលោកថុនថងបានប្រាប់សារព័ត៌មានថាអំពីបញ្ហាផ្លាច់រលំនេះឈ្មោះសំរស្មីនិងឈ្មោះសំរស្មីគឺជាមនុស្សតែម្នាក់ថ្ងៃខែឆ្នាំកំណើតតែមួយទីកន្លែងកំណើតតែមួយដែលនៅដើមឆ្នាំ2017រៀនថ្នាក់12សេដោយដាក់ឈ្មោះសំរស្មីរហូតដល់ដាច់ឆមាសទី1សិស្សរូបនេះដូរទៅរៀនថ្នាក់ទី 12B ហើយដាក់ឈ្មោះសំរស្មីដែលជាឈ្មោះពិតលោកបានបន្តទៀតថាការបដូរថ្នាក់រៀននេះគ្រូទទួលបន្ទុកថ្នាក់ 12C មិនបានដឹងច្បាស់ថាសិស្សម្នាក់នេះដូរទៅថ្នាក់ក្បែរគ្នាឡើយរហូតដល់គណៈគ្រប់គ្រងសាលាបញ្ជូនឈ្មោះបេក្ខជនក៏ស្នើឲ្យលុបឈ្មោះសំរស្មីនៅថ្នាក់ 12C ព្រោះមិនបានចាងសំទោសព្រោះមិនមានសិស្សឈ្មោះនេះមករៀនទេប៉ុន្តែដល់ពេលលុបបែជាលុបឈ្មោះសំរស្មីដែលជាសិស្សពិតប្រាកដនិងប្រើឈ្មោះពិតប្រាកដលោកជូវុនធីមិនអាចតាក់ទងសុំការពន្យល់អំពីវិធានការចំពោះកំហុសអចេតនារបស់គ្រូក្នុងការរៀបចំឈ្មោះបេក្ខភាពប្រឡងឬជម្រើសបែបណាឡើយដែលអាចធ្វើឲ្យបេក្ខជនឈ្មោះសុំរស្មីអាចប្រឡងបានខណៈការប្រឡងផ្ដាច់ព្រាត់សម្រាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនឹងចប់នៅល្ងាចថ្ងៃទី21នៃខែសីហានេះហើយចានាងខ្ញុំក៏សូមសង្ខេបនៃព័ត៌មាននេះចាដើម្បីឲ្យបងប្អូនងាយយល់គឺថាមូលហេតុដែលបណ្ដាលឲ្យមានការលុបឈ្មោះច្រឡំនេះគឺមកពីឈ្មោះសំរស្មីនិងឈ្មោះសំរស្មីគឺជាមនុស្សតែម្នាក់ថ្ងៃខែឆ្នាំកំណើតទីកន្លែងរស់នៅក៏នៅកន្លែងតែមួយថ្ងៃខែតែមួយដែរចាគឺដំបូងគឺគាត់រៀននៅទី 12C ដោយដាក់ឈ្មោះសំរស្មីគាត់រៀនរហូតទៅដល់ដាច់ឆមាសទី1សិស្សរូបនេះក៏បានដូរទៅថ្នាក់ទី 12B វិញចាហើយក៏ដូរឈ្មោះសំរស្មីនឹងចាញ់ទៅដាក់ជាសំរស្មីចាសំរស្មីនឹងគឺសស្រអំមួយទៀតគឺសំរស្មីគឺសដាក់ស្រអំចាដែលជាឈ្មោះពិតរបស់គាត់ចាគាត់ដូរអញ្ចឹងណាចាហើយគ្រូក៏បានប្រាប់ទៀតថាគ្រូទទួលបន្ទុកថ្នាក់ 12C គាត់មិនបានដឹងថាសិស្សម្នាក់នេះដូរទៅថ្នាក់ក្បែរគ្នាឡើយរហូតដល់គណៈគ្រប់គ្រងសាលាបញ្ជូនឈ្មោះស្នើឲ្យលុបឈ្មោះសំរស្មីនៅ 12C នឹងចោលចាគឺគ្រូទទួលបន្ទុកថ្នាក់នឹងគាត់ស្នើសុំឲ្យលុបឈ្មោះសំរស្មីនៅ 12C នឹងចោលចាពីព្រោះមិនមានឃើញសិស្សនឹងមករៀនទេចាគឺអត់បានឃើញគាត់មករៀនទេព្រោះថាសំរស្មីនឹងគឺគាត់បានដូរទៅរៀននៅ 12B ហើយអញ្ចឹងក៏លុបឈ្មោះនឹងតែមិនលុបឈ្មោះនឹងបែរជាទៅលុបឈ្មោះសំរស្មីតែម្ដងចាក៏បណ្ដាលឲ្យគាត់អត់បានប្រឡងចាគឺអត់មានសិទ្ធិនៅក្នុងការប្រឡងនៅការប្រឡងមធ្យមសិក្សាទុតិយភូមិឆ្នាំ2018នេះចាចាគឺពិតជាសោកស្ដាយមែនទែនដែលបេក្ខជនរូបនេះគាត់មិនមានសិទ្ធិប្រឡងដោយសារការលុបឈ្មោះភ័ណ្ឌច្រឡំរបស់គ្រូចាសូមជូនពរឲ្យបងប្អូនដែលប្រឡងក៏ដូចជាបងប្អូនដែលប្រឡងនៅឆ្នាំនេះជួបទាំងអស់គ្នាចាសូមអរគុណ